ប្រទេសកាណាផលិតផ្លែកាកាវច្រើនបំផុតលើលោកតែมันអាចផលិតសូកូឡាបានលើខ្លួនឯងកាណាគឺជាប្រទេសនាំចេញផ្លែកាកាវធំបំផុតទី2របស់សកលលោកបន្តពីដំណាំប្រភេទនេះមានវត្តមានដំបូងនៅក្នុងប្រទេសនេះតាំងតែពីជាង100ឆ្នាំមុនប៉ុន្តែមកដល់បច្ចុប្បន្នអត្ថប្រយោជន៍ដែលកាណាទទួលបានធៀបទៅនឹងទីផ្សារបច្ចុប្បន្នគឺមានចំនួនទឹកប្រាក់បំផុតឬត្រឹមតែ2000លានដុល្លារប៉ុណ្ណោះនៃទំហំផ្សារសរុប 100,000ដុល្លារនៃឧស្សាហកម្មផលិតសូកូឡាពីគ្រាប់កាកាវក្រៀមតើហេតុអ្វីបានជាហ្គាណាមិនអាចធ្វើការផលិតសូកូឡាហើយនាំចិញ្ចែងទៅខ្លួនឯងបានផ្លៅកាកាវត្រូវបានយកសម្ងួតដើម្បីខ្លះជាដើម្បីខ្លះជាកាកាវក្រៀមនឹងនាំចិញ្ចែងទៅអឺរ៉ុបនិងបណ្ដាក្រុមហ៊ុនធំលើโลกដូចជាក្រុមហ៊ុន Nestle, Mars និង Hershey ជាដើមដើម្បីផលិតជាផលិតផលសម្រាប់ចងក្រោយគឺសូកូឡាមិនត្រឹមតែប៉ុណ្ណោះ កាកកៅក្រៀមក៏អាចកែច្នៃនិងផលិតបានទៅជាអាហារផ្សេងទៀតបូករួមទាំងเภสัជ្ជៈគ្រឿងសរវឹងគ្រឿងសម្អាងថ្នាំពេទ្យចំណីសត្វជីនិងជីវៈអូស្ម៉ានពោលគឺអាចផលិតជាផលិតផលរាប់រយប្រភេទដើម្បីបំរើដល់ដំណើរការប្រចាំថ្ងៃរបស់មនុស្សលើលើពិភពលោកទៀតផងតើបៃជាមានអត្ថប្រយោជន៍យ៉ាងនេះក្តីហើយមានឈ្មោះជាប្រទេសនំជិងកាកកៅក្រៀមធំបំផុតក្តីប៉ុន្តែអ្នកជំនាញមើលឃើញថា សង្វ <Prichalama> like of ាក់ផលិតកម្មទាំងមូលនៃការផលិតបានជាផលិតផលសម្រេចនោះអដ្ឋប្រយោជន៍នឹងប្រាក់ចំណេញជាច្រើនគឺបានទៅលើអ្នកផលិតចុងក្រោយប៉ុណ្ណោះគណៈដែលការមកកបប្លាកាកៅនិងគណៈកបពែព័ន្ធផ្សេងទៀតក្នុងប្រទេសកាណាទទួលបានប្រាក់ចំណូលត្រឹមតែ2ដុល្លារក្នុងមួយថ្ងៃលោក Michel Mamonham ដែលបច្ចុប្បន្នកំពុងប្រឹងប្រែងយ៉ាងខ្លាំងក្នុងដំណើរការរោងចក្រផលិតស្ករ La Ferra Afric នៅក្នុងប្រទេសនឹងលោក Lloyd Ashley ប្រធានរោងចក្រផលិតសុគ្លា Nish Coco តាធំបំផុតទី2ក្នុងប្រទេសបានរៀបរាប់អំពីផលវិបាកសំខាន់ៗដែលជាកត្តារៀបរៀងធំបំផុតចំពោះមុខនឹងការគិតគូរប្រុងប្រយ័ត្នរបស់រដ្ឋាភិបាលក្នុងការខ្វះខាតប្រទេសដែលអាចផលិតសុគ្លាដល់ខ្លួនឯងទោះបីជាអាចសហការគ្នាក្នុងការជំរុញសក្ដានុពលផលិតក្នុងស្រុកបានរាប់តាមក្តីប៉ុន្តែទំហំនេះมันអាចធ្វើការផុតខុងទីផ្សារបានគ្រប់គ្រាន់ឡើយហើយធៀបទៅនឹងការនាំចេញដែលមានទំហំធំខ្លាំងមានន័យថា ក៉ាប់ផលិតសុខកលានៅក្នុងប្រទេសនៅជាឧបសគ្បញ្ហាវត្ថុធាតុដើមសម្រាប់មួយចំនួនដូចជាតកដកគោចាំបាច់ត្រូវនាំចូលពីអឺរ៉ុបឬបណ្ដាប្រទេសផ្សេងហើយមួយវិញទៀតសំបីតែទឹកស្ករក៏ត្រូវបញ្ជាទិញពីប្រទេសជាច្រើននៅក្នុងនោះមួយភាគធំពីប្រេស៊ីលកត្តាសំខាន់ផ្សេងទៀតសម្រាប់ត្រូវដោះស្រាយដើម្បីឲ្យអាចคลายខ្លួនជាអ្នកផលិតសុខកលាដែលខ្លួនឯងនោះគឺបញ្ហាអាកាសធាតុជាប្រទេសដែលក្តៅដូច្នេះក្នុងការផលិតសុខកលាចាំបាច់ត្រូវការប្រាប់ប្រាស់ម៉ាស៊ីនធ្វើឲ្យត្រជាក់ ដែលមានធមពលនឹងទំនើបខ្លាំងដែលវាទៀមទាត់ការចំណាយដល់ខ្ពស់មួយក្នុងនោះផងដែរมันអាចធានាបាននោះទេចំពោះដំណើរការផ្គត់ផ្គង់ធមពលគ្រប់គ្រាន់នៅទូទាំងប្រទេសដែលវាក៏នឹងអាចបង្កជាបញ្ហាធនធានធ្ងន់ដល់សក្ដិផលិតកម្មដែរអ្នកជំនាញបរទេសជឿជាក់ថាដំណើរការផ្លាស់ប្ដូរខ្លួនរបស់នាកាជាអ្នកផលិតសុខាឡាដោយផ្ទាល់នោះគឺមិនមែនជារឿងងាយស្រួលនោះទេឬក៏ឆាប់រហ័សឡើយព្រោះបីជាដំណើរការផលិតនិងសក្ដិផលិតកម្មកាលឡើងដល់ទៅ5ដងក្នុងរយៈពេល10ឆ្នាំចុងក្រោយក្តី ពន្តែភិកចារាដំណើរការទាំងនោះបានត្រំតែប្រែคลายកាកៅទៅជាផលិតផលប្រកណ្ដាលសម្រាប់បំណោះម្សៅកាកៅបើកាកៅឬទឹកកាកៅបំណោះតែមិនមែនជាសូកូឡាឡើយ